សួស្តីបងប្អូនចានេះគឺជាកូនព្រាបមន់ដែលទឹកតញាស់ថ្ងៃមុនណាបងប្អូនចាពីអូយបងប្អូនអើយធំលឿនណាស់ទឹកតែបានមួយថ្ងៃទេគឺធំលឿនដុសស្លាប់ដុសអីចឹងណាបងប្អូនចាហើយនេះឈ្មោះកំពុងតែចូលមកក្រាបកូនចឹងឃើញវាកាចឹងណាបងប្អូនវាអត់ឲ្យយើងកាន់វាអត់ឲ្យយើងនេះវាទេនៅចិត្តវាទេលូកដៃក៏វាមិនឲ្យយើងលូកចូលដែរគឺវា take care ស្រឡាញ់កូនណាបងប្អូនអើយចាមកហើយកូននោះមិញមុនហ្នឹងគឺវាបលែងលេងជាមួយកូនចឹងប៉ុន្តែខ្ញុំថតអត់ទាន់បងប្អូនហើយតែចាប់ផ្ដើមយកមកថតមិញគឺវាឈប់បលែងលេងមួយកូនណាបងប្អូនចាអូយហើយធំធំលឿនណាស់បងប្អូនអើយកូនព្រាបមន់យើងចាចាវីដេអូខ្ញុំបង្ហាញពីសកម្មភាពកូនព្រាបមន់ចាមានតែប៉ុណ្្នឹងទេអរគុណបងប្អូនបងប្អូនស្លាញ់ចូលចិត្តសូមជួយចុច Subscribe Channel YouTube ខ្ញុំម្នាក់មួយផងអរគុណសូមជម្រាបលា។